tép mang đạp bạt đào mang thơm hồ vậy tao cái thơm hộp nha cha hai mà hộp này ní cứ thơ bị trấy cha trấy nhom khan thơm hộp ní nhám chú hai còn nhom nhám hai tháng chăng anh nhắm mắng đang bị ôn nơi tôi mà ôn nơi trên mình đài ban nhám mà hộp nâng tề khan thơ du mình tên hai thơ nơi nhám tên ca nơi cho mũi mạ tề bài cua xà mà mình đài ban thơ nhám tềนี่คือหมกชาไตรบางปอนยังมีสลักกินชายมาเยิงนี้หรือก็ยังไฮจีชายมาเยิงนั้นยังไฮตามจันcáiไฮเรียงขนมที่จีชายกิมชายโอเคนะงั้นปีบาท300 រៀលហើយពេញប៉ោះនេះ3ផ្លែដូចជា1000 រៀលเลย800 រៀលទៅផ្លិចបាត់ហើយហើយយើងមានត្រីយើងមកកង់ត្រីមកកង់នេះប្រហែលទេ6-7,000អីហ្នឹងឯង5,000 ជាងផងក៏មិនដឹងដែរអញ្ចឹងត្រីយើងលាងសម្អាតរួចហើយបន្លែយើងលាងរួចហើយយើងហាន់ខ្ទឹមសមុនសិនទៅខ្ទឹមហ្នឹងក៏ខ្ញុំអត់សូវដាក់ច្រើនដែរព្រោះជីឆាយនេះវាឈ្ងុយល្អហើយឆាត្រីបើអត់ឆាជាមួយជីឆាយហ្នឹងទេវាអត់សូវត្រូវទេព្រោះអាហ្នឹងវាជួយកាត់ក្លិនឆ្អាបម៉ែពិសេសហ្មងណានេះបែងគល់នឹងស្លឹកចេញសិនព្រោះពេលឆាយើងដាក់គល់មុនណាដាក់ជាមួយគ្នាក៏ដាក់ទៅឲ្យតែដើមវាខ្ចីល្អតែនេះដើមដូចជាអត់សូវខ្ចីមែនខ្ញុំកាត់រឹសវាផ្នែកខាងរឹសនឹងសាក់យកទៅកប់ដីទៀតពេញប៉ោះ3ផ្លែពេញប៉ោះខ្ញុំចូលចិត្តប្រើទុំឬក៏ស្ទើទុំនេះរួចផ្នែកខាងបន្លែយើងចាប់ផ្ដើមមកផ្លែត្រីយើងមកកាប់ទៅបើយើងទិញទាំងមានក្បាលមានអីមកក៏បានដែរផ្នែកខាងក្បាលហ្នឹងយើងកាប់ដាក់ឆាផ្សេងទៅពោះហ្នឹងក៏ដាក់ទៅអត់មានអីទេតែដោយសារទៅផ្សារឃើញគេមានលក់ផ្នែកខាងអញ្ចឹងហើយទិញអញ្ចឹងមកតែម្ដងទៅបើមានផ្នែកខាងក្បាលទេវាកាន់តែជាតិនេះឃើញអត់ខ្ញុំធ្វើម្ហូបចឹងណាកន្លែងចឹងខ្ញុំជាវាចេញឲ្យហើយប៉ុន្តែមិនមែនជាវាចេញហ្នឹងយកទៅណាទេយកដាក់ឆាដដែលហ្នឹងឯងគាត់ថាឲ្យវានៅតាមផ្នែករបស់វាដូចខ្ញុំអញ្ចឹងខ្ញុំចូលចិត្តញ៉ាំកន្លែងឆ្អឹងចាកន្លែងឆ្អឹងទៅខ្ញុំញ៉ាំទៅហើយកន្លែងសាច់អ្នកផ្សេងញ៉ាំទៅពេលទៅញ៉ាំបាយជុំមិត្តភ័ក្តិអីគេសួរហើយចុះអាម៉េចខាងសាច់មិនក៏មិនញ៉ាំមិនតែញ៉ាំតែឆ្អឹងមកពីមនុស្សវាចេះតែញ៉ាំឆ្អឹងអើយញ៉ាំមាន់ញ៉ាំអីហ្នឹងបងប្អូនអើយឆ្អឹងជំនីជ្រូកអីហ្នឹងខ្ញុំរកតែឆ្អឹងទេវាស្រួលគៀមនេះរួចហើយត្រាក់សាច់ត្រីយើងឥឡូវចាប់ផ្ដើមដាក់ខ្ទះយើងមកដាក់ឆាខ្ទឹមបំពងយកតែឈ្ងុយមិនយកពងកន្លាតទេយកតែក្លិនឈ្ងុយក្លិនបំពងបានហើយបំពងខ្ទឹមទៅយកពណ៌ពងកន្លាតកាប់ទៅពណ៌ពងកន្លាតដិតដែរណាក៏ប្រហែលជាចាស់ទុំគាត់សំដៅទៅលើពងកន្លាតថ្មីទេមិនដឹងចាក់ត្រីចូលទៅនេះដែលសាខ្ញុំឆាថតទេណាបងប្អូនបើខ្ញុំឆាញ៉ាំវិញហីសាច់ត្រីហ្នឹងឡើងវល់ហ្មងខ្ញុំគ្មានចាប់សាច់ត្រីទុកមកឡែកមកអីទេដាក់ចូលទៅយកទាំងដល់តែម្ដងឲ្យតែពេលខ្ញុំស្លខ្ញុំឆាខ្ញុំធ្វើម្ហូបសាច់ត្រីហ្នឹងគឺថាវល់ចឹងហ្មងឥឡូវខំប្រឹងកាយខ្លួននៅពេលដែលអាយុចិត្តថានេះអាគ្រឿងក្រៅយើងចូលទៅហើយខ្ញុំពេលខ្ញុំឆាត្រីខ្ញុំខត្រីអីហ្នឹងខ្ញុំអត់ដាក់ទឹកស៊ីអ៊ីវទេខ្ញុំដាក់ទឹកត្រីចឹងណាមនុស្សយើងវាខុសគ្នាការញ៉ាំវាខុសគ្នាទៅតាមតំបន់តាមលក្ខណៈគ្រួសារយើងធ្លាប់កើតមកញ៉ាំបែបណាចង់ញ៉ាំតែបែបហ្នឹងឯងគេព្យាយាមផ្ទាត់មួយខ្លាច់បាយសាច់ត្រីនេះឈ្ងុយណាបងប្អូនអ្នកណាថាញ៉ាំត្រីឆ្អាបឯហ្នឹងសាកធ្វើទៅអត់ឆ្អាបទេលាងឲ្យស្អាតសិនមកណាដូចខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតអញ្ចឹងតង្កយើងកុំចោលទុកវាលាងបន្លែក៏ជ្រះល្អដែរមិនចាំបាច់តែលាងត្រីលាងសាច់ទេលាងបន្លែយើងទុកចិត្តថាមានសារធាតុគីមីអីហ្នឹងអូបានចំណាត់ចំនួនហ្មងហើយបើថាអត់ត្រូវការលាងបន្លែអត់ត្រូវការលាងសាច់លាងត្រីទេខ្ញុំដឹងតែត្រង់ទុកធ្វើជីទៀតហើយប
ប្រហែលថ្ងៃមុនខ្ញុំដាក់ដីមកម្លាងនេះទិញឆ្នាំមុន50000ឆ្នាំនេះទិញឡើង60000សំបីទឹកដីក៏ឡើងថ្លៃដែរណាទិញទុកលាយដាំដំណាំអត់ដីប្រើពិបាកណាបើចឹងណាស្រង់សាច់ត្រីយើងចេញសិនមកកុំឲ្យវាបែកហើយចាំយើងដាក់បន្លែយើងចូលទៅហើយពេលយើងដាក់បន្លែហ្នឹងយើងចាក់ទឹកចូលទៅបន្តិចផងទៅការពារកុំឲ្យបន្លែហ្នឹងវាស្វិតដើម្បីឲ្យបន្លែយើងវានៅស្រស់ហើយស្រួយល្អរសជាតិវានៅបានមិនមែនរសជាតិទេអាហ្នឹងតាក់ទងនឹងអីគេទេណាកុំឲ្យវាស្វិតណាយើងចាក់ទឹកចូលបន្តិចទៅហើយពេលញ៉ាំហ្នឹងទាំងឪទាំងកូនរើសយកតែត្រីហើយនឹងជីឆាយហ្នឹងទេអត់ញ៉ាំពេញប៉ោះទេអ្នកញ៉ាំពេញប៉ោះគឺខ្ញុំបងប្អូនយើងញិចម្ទេសដាក់ជាមួយទឹកស្អ៊ីវហើយយកមកច្រូចលើសាច់ពេញប៉ោះយើងហ្នឹងហើយញ៉ាំទៅអូយសម្រាប់ខ្ញុំជាតិណាស់ជាតិហ្មងណាអញ្ចឹងពេញប៉ោះ3ផ្លែហ្នឹងពីអ្នកឲ្យកូនហ្នឹងអស់ម្ដងពាក់កណ្ដាលផ្លែផងតែខ្ញុំម្នាក់ឯងទៅញ៉ាំនេះតំណងអត់បងប្អូនពណ៌គេតំណងតាខ្ញុំធ្វើម្ហូបនឹងរួចកំពុងតែដួសដាក់ចានហ្នឹងគ្រួសារខ្ញុំគាត់ជិះម៉ូតូមកពីសាលាជាមួយកូនឲ្យកូនគេក៏លេចឃើញភ្លាមអូឆាមឹកគេអរគេឆាមឹកស្អីឆាត្រីនិងឆាមឹកអស់តុនខុសគ្នាពាក់កណ្ដាលម្នាក់ណាដល់ពេលគេញ៉ាំទៅអូជាតិណាហ្នឹងបងប្អូនរួចបាបមានទឹកប៉ែកអញ្ចឹងមកតែកាលពីខ្ញុំនៅក្មេងមិនចាំឲ្យរោទឹកប៉ែកអីចឹងទេអត់ចូលចិត្តទេជួយចិត្តគោកតែម្ដងរួចបាត់ដួសបាយម្នាក់មួយចានមកបងប្អូននេះឡើងឈ្ងុយត្រហឹងអើងអាប់ហ្មងណារួចហើយឆាត្រីពណ៌គេណែមានសមានអីហ៎